បាទព្រឹត្តិកម្មគីមីព្រឹត្តិកម្មគីមីសពមុនត្បងហុយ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 ថៃនេះថៃថៃអឺអឺថៃអឺរាជសីបាបាអេមនាងភ្លើងហ្វាយហ្វាយមើលវិរៈជនវិឃាតអូកានហើយដុតគោមួយលេងដុតគោមួយញ៉ាំលេងក្នុងខ្មៅខ្មៅក្តារក្នុងគោតើនេះនេះអ្នកសែងគោមកនេះដើរមកនេះកាន់ប៉ែមួយមកអូពពួកទៀតហ៎វាអត់តន់ឆ្អិនអូអានេះក៏ជឿនឹងជឿនទៅហ្នឹងនេះក៏ទីទៅចា